My name is Jim and I'm from Australia. I was constantly in pain for the last 15 to 20 years, constantly. I always had problems with my dentist in Melbourne. Never went to a dentist that was good enough until I came here. I had lots of problems. I had cavities, I had old fillings that needed to be replaced. I needed to do root canals. ករណីគាត់គឺគាត់មានបញ្ហាធ្មេញគាត់ច្រើនដោយសារទី1គាត់គឺជាអ្នកជំងឺដែលជក់បរិយធ្មេញគាត់គឺគាត់មានជំងឺអាលីអញ្ចាញផងហើយធ្មេញអង្គើហើយទី2ធ្មេញគាត់សឹកច្រើនអញ្ចឹងគាត់ពិបាកទំពាខ្លាំងមែនពេលគាត់ខំទំពាទៅគឺឈឺបាទ Well, I've had 6 crowns done, 3 root canals, and I'm going to have a tooth extracted as well. អញ្ចឹងសេវាកម្មដែលគាត់ទទួលដំបូងគេបង្អស់គឺគាត់ដាំបង្គោលធ្មេញពីរគ្រាប់មានថាធ្មេញគាត់ដែលកំពុងតែអង្គើហ្នឹងគឺខ្ញុំបានដកធ្មេញគាត់ភ្លាមអញ្ចឹងបញ្ហាសុខភាពមាត់ធ្មេញរបស់គាត់ចាប់ផ្ដើមប្រសើរឡើងហើយយើងបានដាំបង្គោលធ្មេញពីរគ្រាប់ជូនគាត់គឺយើងប្រើបច្ចេកវិទ្យាចុងក្រោយគឺយើងប្រើ guided implant surgery គឺការវះកាត់ដោយយើងអត់បើកអញ្ចាញទេគឺយើង design មុននៅក្នុង software ហើយគឺយើងដាំគាត់ភ្លាមតែម្ដងគឺក្រោយការដាំគឺអត់មានការឈឺចាប់ទេចំពោះគាត់តែម្ដងការដាក់ធ្មេញគឺយើងអត់ខំពុំបែបធម្មតាទេគឺយើង scan ធ្មេញដោយសារគាត់ខំអត់កើតទេគាត់ដាក់ពុំចូលគឺគាត់ក្អួតហើយអញ្ចឹងគឺយើងប្រើ scan ហើយយើងប្រើបច្ចេកវិទ្យាធ្វើធ្មេញគឺលឿនបំផុតគឺរយៈពេល12ម៉ោងគឺយើងបញ្ចប់ការងារជូនគាត់បាន If they don't come here, they're missing out on the opportunity of a lifetime. Because these people here are the best people I have ever been to in my whole life. And I've probably been to about 30 different dentists and I've never had the experience like I have here. It's the most professional experience in my life. បាទជូនចំពោះអស់លោកអ្នកដែលខ្លាចឈឺក្នុងការដាំបង្គោលលោកអ្នកអាចអញ្ជើញមកប្រឹក្សាយោបល់ជាមួយខ្ញុំបាទ Dr. ឋានវុធីបាទ